មួយនេះសបខនេះមក ណែណែណែ តិចតិចមកហើយអានេះហៅបន្លែឆា បន្លែឆា ទុកសម្រាប់ឆាបន្លែ ហើយអានេះបន្លែអីគេ អាខៃអីគេ បើមើលប្រាប់ ស្ពៃជើងទា ដាក់សម្រាប់ទ្របអីគេ ឆាស៊ីអី ឆាស៊ីគោ ឆាសាច់ លុកឡាក់ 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 របៀបដូចលុកឡាក់ តំណប់លុកឡាក់ តែជាលុកឡាក់បែបថ្មីពិសេស គេទៅបង្កើនថ្មី បង្កើតថ្មី មិនបង្កើនថ្មី ហើយចប់ហើយខាងហ្នឹង តែខាងនោះទៀត ចប់ យើងទៅវិញ បែរទិសដៅថ្មី ខាងពងទាចៀនសម្រាប់បាយឆា មើលមើលមើល អយស៊ីហ្មងណា មកម្ដងទៀត ថតគេមើលដែរវិញ ឈុតឆាកនៃការរៀបចំធ្វើម្ហូប ពេលណាទៅរកពេលដាក់ចេញ គឺអ្នកថាទីបាយ អ្នកថាបាក់និយាយទៅ អត់ចេះបាក់ហើយ ពេលវាហោះម៉ោងពេកទៅ មិនដឹងจะដាក់ហៅពេលអី ពេលព្រឹកឬមិនតាន់ត្រូវ អាហារពេលយប់ មានជ្រុញថាមានអី អាហារពេលរាត្រី ទៅម្ដងទៀត អូសិល្បៈ មើលអ្នកខាងចៃហុងហ្នឹង ខាងជំនួយការ មើលតមើលមុខឃើញចៃហុង ជុំគេដាក់មកខាងឯង សាច់ដាក់ខាង អូយ ពីរជាន់ណោះ ចឹង ពេពីរជាន់ អូ ចិត្តរួចហើយ ខាងនេះខាងលាក់ពិសេសមួយ មើលកាន់តែខ្ញុំកុំឲ្យវិលមុខ ថតទុកជាអនុស្សាវរីយ៍ កុំញ័រពេក ដាក់យកកាន់ណាមែន នោះទៅថតអានេះ អានេះនេះវីដេអូមែនទេ? វីដេអូ ទៅថតមកអាកន្លែងអាស្ងោយើងនោះ តមកមិញហើយ អូ ភ្លេចថតស្ងោមែន ដាក់ថយក្រោយ ស្ងោនោះនឹងគៀនជាង បែកតិច នេះជាមហូបស្ងា នេះជ្រាយដាក់មក អូ បាទ មើលអយស៊ីណាស់ហើយ អានេះតែយើងតុបតែងតាមទី អត់ចង់ថាបណ្ដាក់គល់នេះទៅ បាទ សាច់អិនលើទៅ មានជាតិអាក្នុងនេះផង មើលមើល ខ្ញុំមើលអត់ឃើញសោះ គេធ្វើខាង ចង់យកចង់យក បាក់បងទៅហូបចាស់ គេដាក់ខាងទៅ តែខាង មិនមើលអត់ឃើញ នឹងងឹតពេក ដាក់ណែ អ្នកខ្លះដាក់ពីរជាន់ តែអ្នកខ្លះរៀបដាក់រូបបេះដូងរូបអីទៅ តាមមានអីហ៎ ខ្ញុំទៅជួយឆ្នាំនឹង។